បាទទំនប់ទឹកនេះហើយដែលបានកសាងពីចំនួនតាំងពីឆ្នាំ1977ដល់78បងប្អូនបាទគឺថាសម្លាប់មនុស្សអស់ច្រើនខ្លាំងមែនទែននៅតំបន់នេះបាទដោយប្រើកម្លាំងមនុស្សធ្វើជាយកមកជីកលើកជាទំនប់ទឹកទប់ទឹកតែម្ដងបងប្អូនបាទហើយប្រវត្តិសាស្ត្របែបនេះគឺមើលហើយគឺថាព្រឺក្បាលមែនទែនបងប្អូនហើយបងប្អូនខ្មែរយើងដែលគាត់រួចផុតពីជំនាន់នឹងដែលមានជីវិតរស់នៅសពថ្ងៃគឺជីវិតពិតជាថ្លៃមែនទែនបងប្អូនហើយទិដ្ឋភាពទាំងនេះគឺខ្ញុំបានមកផ្ដិតយកបាទនៅខាងកាហតបងប្អូនទំនប់កាហតឃុំកន្ទឺខាងកន្ទឺមួយបងប្អូនអញ្ចឹងណាបងប្អូនបាទហើយប្រវត្តិសាស្ត្របែបណាគឺខ្ញុំអត់ដឹងច្បាស់ទេនេះតាមតែខ្ញុំស្រាវជ្រាវដឹងខ្លះហើយខ្ញុំទៅដល់ជាក់ស្ដែងអញ្ចឹងណាបងប្អូនបាទអញ្ចឹងបើបងប្អូនដែលធ្លាប់ឆ្លងកាត់ក៏ដូចជាស្គាល់ច្បាស់អាចខមមិនប្រាប់ខ្ញុំខាងក្រោមបានបងប្អូនហើយបើតាមតែស្ដាប់សម្ដីលោកពូដែលគាត់រស់នៅទីនោះផ្ទាល់គាត់ថាទម្រាំតែសាងសង់ទំនប់នេះហើយគឺបាក់ស្លាប់មនុស្សអស់ច្រើនខ្លាំងមែនទែនបងប្អូនមកឈានទៅដល់រាប់ម៉ឺននាក់តែម្ដងអញ្ចឹងណាបងប្អូនហើយគ្រាន់តែយើងមកមើលឃើញឈ្មោះបែបនេះក៏មានអារម្មណ៍ថាមិនធម្មតាដែរបងប្អូនឈ្មោះស្ពាននេះអញ្ចឹងណាបងប្អូនបាទហើយបងប្អូនអញ្ជើញទស្សនាទិដ្ឋភាពជាក់ស្ដែងបាទក្នុងតំបន់នេះដែលខ្ញុំទៅទៅដល់ជាលើកទី1ដូចគ្នាអញ្ចឹងខ្ញុំក៏មានអារម្មណ៍ថាមើលហើយគឺពិតជាស្រណោះបាទឈាមខ្មែរពីមុនខ្លាំងមែនទែនបងប្អូនដែលគាត់បន្សល់នៅស្នាដៃដ៏អស្ចារ្យមួយនេះទុកឲ្យកូនខ្មែរជំនាន់ក្រោយបានឃើញអញ្ចឹងណាបងប្អូនបាទដែលស្ពាននេះផងដែរពីមុនមកគឺថាបានស្ពាននឹងឯងទុកសម្រាប់ឆ្លងកាត់សម្រាប់ទប់ទឹកអីចឹងទៅបងប្អូនបាទតែសប្ដថ្ងៃនេះក៏នៅតែមានអ្នកឆ្លងកាត់ដែរបងប្អូនស្ពាននឹងគឺតម្រូវការប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋយើងនៅក្នុងស្រុកនឹងតែម្ដងអញ្ចឹងណាបងប្អូនបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជាមួយវីដេអូថ្មីដែលខ្ញុំធ្វើដំណើរទៅខាងស្រុកបណ្ណន់អានេះគឺជាផ្លូវខាងត្រើយខាងកើតគឺជាផ្លូវជីតាមនេះចេញទៅតាមផ្សារបាយតំរាំអីចឹងណាបងប្អូនហើយផ្លូវនេះយើងជិះលឿនតែសំតាំងវាស្ទឹកវាផ្សាយចរាចរណ៍ដូចផ្លូវកណ្ដប់ផ្លូវដែលយើងជិះសក់ថ្ងៃដែលយើងធ្វើដំណើររបស់ហ្នឹងហើយចាប់បានទៅត្រូវទៅពេលគេទៅផ្លូវទៅវារៀងទៅរៀងស្ទះហើយវាញ៉ៃញ៉ៃតិចវិញដូចជាដល់ទៅស្អាតទៅលឿនទៀតផ្លូវស្ងាត់ផងណានេះមកដល់ហើយបងប្អូនបត់តាមនេះមកចូលដល់ផ្លូវបណ្ណន់ចូលនៅភាសាបណ្ណន់ឥឡូវខ្ញុំធ្វើដំណើរទៅខាងកទីនេះស្អាតអាព្រឹកចេះវាស្រស់ស្រាយនេះឆ្លងស្ពាននេះមកបោះបាទបងប្អូនឃើញជីលឿនណាខែនេះទឹកស្ទឹងអីរីងអស់ហើយនេះខាងនេះតែគេបិទត្រឹមទំនប់ហ្នឹងឥឡូវគេមានទំនប់ទឹកបិទទំនប់អីទៅវាមិនមានទឹកមកឯងពួកឯងនៅផ្នែកខាងក្រោមគេជាប់ធ្វើចាក់នេះហ៎បងប្អូនធ្វើជ្រាំងបាក់ជ្រាំងអីវាបាក់ទៅពេលអញ្ចឹងគេបិទទឹកសិនសាលក់ដូរនេះដងទឹកប្រាសាទបណ្ណន់វត្តលើមុនផ្សារនេះគេលក់អ៊ូអឥឡូវគេបិទឈប់ឲ្យលក់បាត់ហើយឬឆាប់ឈប់ឲ្យលក់ហើយផ្សារក្នុងវត្តនេះនេះវត្តបីខាងលិចលើមកទេភ្លេចបាត់ហើយ
វត្តបណ្ណន់លើវត្តបណ្ណន់លើលោកមុនខ្ញុំមកថតតាមនេះគេលក់ដូរឥឡូវគេឈប់ឲ្យលក់ក្នុងវត្តហ្នឹងហើយតែដល់ហើយមួយម្នាក់ម្នាក់គាត់មកលក់គាត់ដូចថាថ្ងៃសិលថ្ងៃអីចឹងគាត់យកកៅយកឲ្យមកលក់ចឹងទៅលក់ក្នុងវត្តហ្នឹងណាតែប៉ុន្តែទៅវាមិនត្រូវរឿងដែរគេបាត់នឹងវាត្រូវដែរនេះផ្លូវទៅទំនប់ទឹកកហតទៅខាងក្រោមមានទំនប់ច្រើមានស្ទឹងមានអីចឹងបងប្អូនហើយគោលដៅក៏មិនទាន់ច្បាស់ថាត្រូវទៅដល់នឹងមានអ្វីដែលឲ្យយើងថតដូចយើងផងពីផ្ទះទៅអត់ទេតោះតែជាក់ស្ដែងសិនផ្លូវនេះយើងជិះតាមផ្លូវនេះគេអ៊ូអវិញមិនបើជិះតាមអាផ្លូវនោះក៏ដល់ដែរបងប្អូនតែខ្ញុំខ្ជិលជិះតាមនេះទៅពួកអីផ្លូវនេះគេអត់ទាន់ចាប់ដើមធ្វើវាយ៉ាងណាក៏វាជិះរឹកក្រាន់ដែរបើចាប់ពីផ្សារមកគេធ្វើច្រើនគេកាយគេអីគេបរិកផ្លូវទៅពេលអញ្ចឹងវាស្ទះវាផុតផងខ្ជិលជិះម្ដងនេះគេធ្វើអត់ទាន់ដល់ទេហើយផ្លូវនេះបរិកធំណាបងប្អូនតែគេបរិកចាញ់ផ្លូវឆ្លោះហូមដល់ហ្នឹងហើយផ្លូវឆ្លោះហ្នឹងឯងតាមមើលគាត់ធំមែនទេតាមនេះសត្រូវអស់គេដេញព្រោះឯងសត្វជាចំណៃផ្លូវហើយតាមនេះពីច្រើនមិនសូវមានផ្សារធំទេបើទិញនេះទិញតាមម៉ូតូទេទិញតាមម៉ូតូដែលគាត់លើកមកពីផ្សារធំគាត់ទៅមកលក់ដូចអ្នកនៅព្រៃទ្របអ្នកនៅបាក់ព្រាអញ្ចឹងគេលក់អញ្ចឹងឯងដឹកមកម៉ូតូមកម៉ូតូយកទៅលក់អញ្ចឹងទៅគេមានផ្សារហើយបើតាមផ្សារមានធំមួយមួយចឹងមានមនុស្សតែពេលព្រឹកម៉ោង5ម៉ោង6មានមនុស្សថ្ងៃឡើងម៉ោងស្មានហេចង់ឡប់ម្នាក់ដេញមកហើយគាត់គាត់មកលើកបោះដុំយកទៅលក់នៅក្រោមគាត់លើកដុំយកទៅលក់ចឹងទៅហើយអ្នកក្រោមស្មានហ្នឹងគេចាំតាក់ម៉ូតូចាំអីដឹកទៅដោះហ្នឹងឯងដឹកទៅគេចាំទិញហើយហើយមកម៉ូតូគាត់ហ្នឹងបាញ់និយាយទេស្អីក៏មានដែរ100មុខបងប្អូនមុំមុំតោតតោតនៅផ្សារមុំមុំរោមបានហាយគាត់ទេគាត់ដឹកទៅច្រើនណាឥឡូវខ្ញុំបិទវីដេអូសិនបាទចាំមើលជាក់ស្ដែងទៀតខ្ញុំថតឲ្យបងប្អូនមើលបន្តទៀតគិតដល់ហើយបងប្អូនគាត់ឲ្យឃើញផ្លូវស្អាតតែបិទទៅផ្លូវនេះធ្វើស្អាតរហូតដល់ផ្សារមុំផ្សារអីទៀតតែបើមានបើខនជាទៅបើមានពេលខ្ញុំនឹងបថនៅសារុងបងប្អូនមើលនៅសារុងផ្លូវនេះចេញទៅសាលូតចេញទៅអីបានអស់ខាងនេះមានតលោកក៏ខ្លះនេះមានដើមលំដងនៅនេះពីច្រាំងគេដាំដលោងអំពោតដូចអ្នកនៅសាលោដែរអូបងប្អូនមើលទៅស្អាតមើលដល់ទឹកធៀបញាក់សាច់មកមេឃធៀវល្អទៀតស្មាននេះនេះវត្តភ្នំពុលរកវត្តភ្នំពុលនេះជិះហួរតាតិចមានផ្លូវបត់ខាងស្ដាំស្អីខាងឆ្វេងដៃមួយចូលទៅខាងស្គីនចូលទៅហូតថ្មហ្នឹងហើយខាងស្គីនចូលទៅហូតថ្មហ្នឹងអាហ្នឹងគេនិយមលេងច្រើនតែសារតើវាមានទឹកស្ទឹងត្រឹមត្រឹមឲ្យយើងលេងអញ្ចឹងគាត់ទៅបណ្ដាននេះអេគាត់អត់មកជាស្រ័យមិនគាត់ទៅទៅលោកតាមនេះក៏លេងស្រួលដែរទឹកតាមនេះវារៀបហើយវាស្អាតផងសបូនអ្នកមកលេងច្រើនហើយវាចិត្តក្រំទៀតវាចិត្តក្រំបាត់ដំបងយើងស្រាច់អញ្ចឹងជ្រើមកលេងម្ដងគួរមកតិចមកបងទីតាំងហ្នឹងឯង
អ្នកផ្លូវចូលតាមហ្នឹងចាំមកខ្ញុំគ្រប់ផ្លូវចូលផ្លូវចូលគេមានដាក់បាយដែរហើយខ្ញុំមើលរូបភើសិនខ្ញុំខ្សែបាត់បាយបាត់ដាក់បាយនេះមានអ្នករូបភើទេវាផ្លូវហ្នឹងដូចទៅមុខទៅទៀតនេះទៅតាមហ្នឹងឯងអូអូបើអាសត្វនេះខោគេហៅអូទៅសត្វមិញការចំណោះមុនខ្ញុំក៏នៅព្រៃភ្នំជាមួយអុកការនៅអាយុ10ឆ្នាំអូខ្វាត់ទៅសត្វត្រាវត្រាវបងប្អូនពេលទៅចូលដល់ព្រៃជើងខ្ញុំជើងខ្ញុំវែងហ្នឹងជើងខ្ញុំវែងបាច់ងាយព្រៃសុតដោយចូលទៅសត្វអីក៏មានដែរបងប្អូនឆ្លាក៏មានដែរនៅហ្នឹងតែឥឡូវម៉ាច់ជ័យផ្ទះទៅដល់ដល់ជើងភ្នំផ្ទះអ្នកនៅអ្នករស់នៅទៅនៅដល់ជើងភ្នំតែកណន់ខ្ញុំនៅអត់ទេព្រោះមកចូលដល់ព្រៃមួយមួយវេទនីហើយវាស្បុកវាស្ងាត់ឥឡូវបាច់ជ័យកលិចទៅមកជើងភ្នំដល់សិនដល់ផ្ទះវានៅចិត្តទៅនុកកហោដែរអូឡាននេះមានផ្សារគេមួយតែតាំងផ្សារអីផ្សារទូទូគាត់លក់ពេកពេពេខ្លះអ្នកភូមិគាត់យកមកណាគាត់យកត្រីរងអីបានគាត់ដាក់លក់តិចតិចនៅមុខផ្ទះគាត់ទៅយូរយូរគាត់កើតទៅជាផ្សារអូអណាកន្លែងប្រជុំជនទៅគេហៅថាផ្សារអញ្ចឹងណាតែពេលអ្នកភូមិគាត់យកមកលក់មុខផ្ទះគាត់តិចតិចអញ្ចឹងទៅជិះយូរដែរពីបាត់ដំបងម្ដងម្ដងទៅបងៗឥឡូវវាស្រួលហើយប៉ុន្តែវាយូរវាឆ្ងាយដែរណែចាប់តាមទឹកស្បូវបាត់ហើយហើយវាស្រួលចាឡើងស៊ូមានរហូតដល់ផ្សាររូផ្សារអីគេឡើងស៊ូអញ្ចឹងតែផ្លូវចូលទំនប់កហោនវារៀងលលាក់ជីលេងលេងមកដល់អីនេះបាត់ហើយដល់ផ្សាររូហួសទំនប់កហោអូនេះឆ្វាយរូផ្លេសហ្នឹងដល់វងមូលដល់វងមូលស្រីទូលនេះអីជិះនិយាយភ្លេចខ្លួនបងប្អូនខាងមកយូរភ្លេចផ្លូវស្រួលជិះពេងណាវត្តទួលអណ្ដែតនៅណាមានវត្តទួលអណ្ដែតមួយទៀតមែនជិះទៅសិននេះនេះនេះវងមូលស្រីទូលក្រូចកន្លែងនេះតំបន់ក្រូចនេះក្រូចនេះនេះវងមូលនេះប៉ុណ្្នឹងហើយអានេះទៅខាងបែកទៅខាងណាខ្លះអត់ដឹងឥឡូវបត់ទៅវិញជិះវែងផ្លូវនេះទៅបានច្រើនណាបងប្អូនទៅខាងភ្នំសពើទៅខាងអីវិញអូវែងផ្លូវជិះខានមកយូរខ្ញុំជិះអាតាហួផ្លូវខ្ញុំចំណាំតំបងមូលហ្នឹងយកដឹងបោក្រោយវិញហ៎នេះបងប្អូននេះវត្តតួនដែរវត្តនេះដូចវត្តពីមុនដែរមែនទេវត្តទួលមើលខ្លោងទ្វារទៅវត្តទួលអណ្ដែតវត្តនេះមួយវាទួលអណ្ដែតតែទួលហ្នឹងទឹកជន់មិនក៏អត់លិចដែរអូនេះដូចវត្តឈើខ្មៅដែរនេះហ្នឹងហើយនេះវត្តតាមនេះអូកង់និយាយថាភូមិមុខដងប៉ុន្តែវត្តគេដាក់ឈ្មោះវត្តទួលអណ្ដែតអូវត្តនេះពេលទឹកជន់មកលិចទាំងអស់វត្តនេះអត់លិចទេវត្តអណ្ដែតអញ្ចឹងទៅវត្តទួលដែរអូដូចវត្តឈើខ្មៅដែរប្រវត្តិដូចគ្នាវត្តនេះបងប្អូនឃើញច្បាស់ជាស្គាល់នេះវត្តពីដើមដែរសាលាឯងដាក់ទួលដែរដែរ
ផ្លូវនេះគេមានកម្រោងធ្វើកស៊ូអីណាផ្លូវគេមានកម្រោងធ្វើកស៊ូអីណាចុយមកផ្លូវនេះតាំងពីមកពីមុនមកមិនចឹងឯងរាប់ឆ្នាំហើយគេដឹកអីធ្ងន់ធ្ងន់ណាស់ផ្លូវនេះមានគេដឹកគប់ដឹកគ្រោះដឹកអីមែនទេមានណាស់អូតែស្វាយតែត្រូវតែអីទៅកាន់អូគេថតផ្លូវយ៉ាងប្រោយទៅឲ្យអ្នកក្រោយមកស្រួលរោកុំឲ្យវែងបាទហើយនេះគឺជាផ្លូវដែលយើងត្រូវទៅកាន់ទីតាំងបាទទំនប់ទប់ទឹកហ្នឹងឯងបងប្អូនបាទកំហតដែលគេហៅថាទំនប់កំហតទំនប់កំហតហ្នឹងគឺជាទំនប់ចាស់ហ្នឹងឯងបងប្អូនហើយផ្លូវនេះយើងជិះបត់មកខាងស្រាំដៃនេះមកតាមពិតទីតាំងនេះគេមិនហៅទំនប់កំហតទេកន្លែងគេសាងសង់ថ្មីហ្នឹងណាបងប្អូនបាទគេហៅថាទំនប់ចិនបាទមិត្តភាពខ្មែរហើយនឹងចិនទេជាស្ដែងគឺទំនប់កំហតគឺទំនប់ចាស់ខ្ញុំបង្ហាញបងប្អូននៅខាងលើបាទក្បាលវីដេអូហ្នឹងឯងបងប្អូនបាទហើយយើងមើលទៅជាស្ដែងគឺថាស្ពាននៅរឹងមាំបានល្អមែនទេបងប្អូនហើយកន្លែងខ្លះបើខ្ញុំស្ដាប់គាត់និយាយប្រាប់ខ្ញុំតាមម៉ូតូទៅគាត់ថាកន្លែងហ្នឹងគឺសម្បូរប្រវត្តិសាស្ត្រមែនទេដែលស្ពានពីមុនមានស្ពានមួយទៀតដែលគេវាយចោលដែរបងប្អូនមកតិចទៀតខ្ញុំនឹងថតឲ្យបងប្អូនមើលព្រោះអីថតគាត់និយាយដែរតែស្ដាប់ទៅវាឮសម្លេងខ្យល់ទៅក៏ខកខានវីដេអូដែលត្រូវបញ្ចូលសម្លេងដើមឲ្យបងប្អូនស្ដាប់ចឹងណាហើយនេះគឺជាទំនប់ទឹកបាទចិនហ្នឹងហើយបងប្អូនតែគេទើបតែសាងសង់ក្នុងឆ្នាំ2012-13នេះដែរហ្នឹងហើយបងប្អូនបាទថ្មីថ្មីទេបងប្អូនហើយមើលទឹកចាប់ផ្ដើមឡើងច្រើនខ្លាំងមែនទែនអញ្ចឹងបងប្អូនយើងនៅខាងក្រោមខាងក្រោមគឺពិតជាសប្បាយចិត្តហើយបានទឹកហូរទៅហើយឃើញបើកខ្លាំងដែរបងប្អូនបាទសង្ឃឹមថានឹងឆាប់បានដល់ដៃទន្លេដៃអីខាងក្រោមបាក់ព្រាខាងអីហ្នឹងរីងអស់ហើយបងប្អូននេះយើងធ្វើដំណើរទៅត្រង់ទៀតបងប្អូនតាមភូមិហ្នឹងទៅតែបើសិនជាអត់មានអ្នកជូនខ្ញុំទៅទេគឺខ្ញុំអត់ស្គាល់ទេបងប្អូនព្រោះឯងលើកទី1ដែលខ្ញុំបានទៅស្គាល់ទីតាំងហ្នឹងដោយសារតែភាកតិចបំផុតដែលបានស្គាល់ទីតាំងហ្នឹងបងប្អូនបាទឃើញគាត់ផុសមកខ្ញុំក៏ស្រាវជ្រាវដឹងតិចតួចនិងមានមិត្តភ័ក្ដិនៅទីនោះខ្លះក៏ចង់ទៅថតចែករំលែកដល់បងប្អូនផ្សេងៗទៀតដែលគាត់ចង់ដឹងក៏ដូចជាអ្នកខ្លះក៏ដឹងហើយដែរបងប្អូនមកខ្ញុំសង្ឃឹមថាវីដេអូនេះបងប្អូនដែលនៅស្រុកបាទក្រៅដែលគាត់បានជម្រាបខ្លួនចេញទៅគឺគាត់ស្គាល់ច្រើនហើយហើយខ្ញុំអ្នកចំនួនក្រោយឯងអញ្ចឹងបើសិនជានិយាយទៅខុសឆ្គងអីខុសត្រូវខ្លះអីបងប្អូនអធិស្ស្រ័យទាំងអស់គ្នាអញ្ចឹងណាបងប្អូនបាទហើយបងប្អូនមកទឹកហូរមកគឺពេញព្រៀបតែម្ដងទៅខាងនេះសម្បូរទឹកមែនទេដោយសារតែចិត្តទំនប់ទឹកធំស្រាច់តែម្ដងអញ្ចឹងណាអូជីមកស្រស់ស្រាយមែនទេបងប្អូននៅខាងនេះឯងគេហៅទួលមកទេទួលអីនឹងម្ដងម្ដងហ្នឹងឯងបងប្អូនបាទខ្ញុំមិនសូវស្គាល់ច្បាស់ដែរបានអ្នកចិត្តនឹងជូនមកសួរគេខ្លះដឹងខ្លះអញ្ចឹងណាបងប្អូនបាទការពីប្រហែលឆ្នាំមុនធ្លាប់ជិះម៉ាឡេតាមនេះដែរតែមកលើកនេះគឺប្លែកដោយសារតែមានគេជីកជាបលាយធំធំបាទចិនគេរៀបចំបលាយទឹកប្រព័ន្ធទឹកអីចឹងណាហើយផ្លូវក៏ស្អាតជាងមុនច្រើនដែលខ្ញុំមកសាមុនហ្នឹងគឺផ្លូវក៏លុកកលាក់ធំធំមែនទេនំថ្មឥឡូវយើងជិះវារៀបស្មើស្រួលជិះវាមិនមានកស៊ូស្រួលបួរប៉ុន្តែវាបានគ្រោះប៉ុណ្ណេះស្រួលជិះចឹងណាបងប្អូនបាទបងប្អូនជើញទស្សនាទាំងអស់គ្នាបាទតិចទៀតយើងនឹងទៅដល់ទីតាំងផ្ទាល់តែម្ដងចឹងណាបងប្អូនThank you.
ជ្រៅដែរណាចុះឡើងមកឯងចាំបានថាដូចយើងមកលេងទឹកនោះយើងមិនជីតាមនេះមែនទេតាមហ្នឹងណាទៅត្រង់អត់បាត់អត់បាត់ឡើងមកហ្នឹងឯងអាចចាំទៅទៅត្រង់ដល់មិនបើប្រាប់ទៅទៅកន្លែងលេងទឹកឯងទៅតាមហ្នឹងបានបាញ់ទៅត្រង់ឆ្លងទឹកមិនរួចអូយើងជីដល់ជីដល់ខែមកវៀងមកវិញមកឆ្នាំតាមឡើយតាមឡើយទឹកស្ទឹងទៅអស់នេះអូកន្លែងយើងជីលេនេះងទៅនោះឯងទៅនោះនេះនេះនេះអាងគេអាងគេនេះហើយអាងបាយពលពតគេហៅមនុស្សកាយមនុស្សមកមកលើកណប់ហ្នឹងតែយើងគុំជីហ្នឹងក្នុងកណប់ហ្នឹងតែនេះនេះអាងគេតោះណាតោះតោះអានេះតោះតោះតាមើលលើកឲ្យមិនស្គាល់បានធ្វើអីណាអូណោះនេះទេវ៉ាវណាប្រូឃើញហើយបងប្អូនអើយបងព្រីក្រោយចេញយោទៀតអានេះគេលើកទុកជ័យណាហ្នឹងហើយអូចេញយោទៀតនេះបើពេលខែភាសាទៅគាត់ទៅវិញគាត់ទៅវិញគឺមកកណាត់ទៅនោះក៏ហើយបើយើងជិះទៅមុខទៀតបាច់ត្រង់បាច់ត្រឹមនឹងដល់ដៃអាកន្លែងស្ពានបាក់ស្ពានបាក់គាត់នៅឃើញដល់ឥឡូវដែរស្ពានបាក់នេះសារដើមប្រវត្តិបានឲ្យជូនខ្ញុំមកកាតបងប្អូនព្រួយខ្ញុំអត់ច្បាស់ដែរណ៎អត់អឺកន្លែងនេះគេនិយាយរួមទៅម្ដុំនេះគេអត់ចេញខ្លាំងឲ្យទេបងដីឬថាខាងស្រុកគេទុកកន្លែងប្រវត្តិសាស្ត្រអូអូត្រូវកន្លែងប្រវត្តិសាស្ត្រគឺអញ្ចឹងចាប់ពីមកកណាត់ពីនោះពីហ្នឹងទៅដល់នោះមកយល់មកមកវងកោះកដាលមកវងកោះកដាលហ្នឹងគឺដីហ្នឹងគឺអត់មានផ្លាស់ទេអូគេអត់អាចឲ្យធ្វើតំបន់ហ្នឹងបានហ្នឹងហើយគេអត់ចង់ធ្វើផ្លាស់ឲ្យទេអូបងប្អូនយើងមើលទៅតសដូចស្ទឹងពួយហ្នឹងមែនអត់នេះអាជើងជើងទប់ខាងក្រោមហ្នឹងវាទឹកគេអានេះវាគេមែនខ្ញុំមកប្រោះមកប្រោះនេះវ៉ាវខ្លាំងមែនតិចទៀតបងប្អូនមើលទិដ្ឋភាពខាងលើចាំមើលស្អាតណាស់នៅនេះហើយជាតំបន់មួយសង្ឃឹមតែបងប្អូនឃើញបើសិនជាស្គាល់ប្រវត្តិកន្លែងនេះជាងពួកខ្ញុំទៀតបងប្អូនអាចខមមិនប្រាប់បានអញ្ចឹងព្រោះឲ្យខ្ញុំមកខ្ញុំមកតាមមិត្តភក្តិដែលនាំមកទេខ្ញុំក៏អត់ស្គាល់ច្បាស់ដែរតាមទឹកហូរអូជ្រៅណាស់ជ្រៅទឹកពេលឡើងមកអាចដល់កពស់ណាទៅទឹកហ្នឹងណាពេលខែភាសាទឹកចាំដល់លើហ្វុំមកតែអានេះបើសិនជាគេបើកកន្លែងស្ពានចិនហ្នឹងហ្នឹងវាត្រូវតែបើកមែនអត់គេបើកអស់អានេះគឺស្មើអស់គឺនិយាយរួមទៅអាដីខាងនោះហ្នឹងគឺទឹកគាត់ជិះវិញវ៉ាវខ្លាំងបណ្ដោយឥឡូវយើងមើលវីដេអូខាងលើសិនបងប្អូនវីដេអូបាក់វិញហ្នឹងណាអូវីដេអូឥឡូវបាក់អូទីនេះបើយើងនិយាយពីអាយុកាលវាខ្ទង់ប៉ុន្មានឆ្នាំហ្នឹងណាអាយុកាលវាហ្នឹងណាយើងគិតមើលសម័យតាំងពីសម័យពូពូមកម៉ៃពោពោតមកដល់ឥឡូវបានឆានកាំងពី7យើងគិតថា4.5អីមកហ្នឹងហើយពោតអញ្ចឹងអាហ្នឹងសម័យពោពោសម័យនេះហើយវិញទេចូលអាស្ពីនេះអាចកើតមុនហ្នឹងអីឬហ្នឹងហើយអូមិនតិចឆ្នាំទេបងប្អូនអើយអញ្ចឹងយើងគិតថាសម័យពោពោចូលមិន7.5 7.6មែនទេហ្នឹងហើយ7.5 7.6មានគិតមើល7.5 7.6ដល់ឥឡូវវាចូល50ឆ្នាំអូហ្នឹងហើយអ่าហើយដល់ការពីនេះ
តិចការសម័យពូតូចណូបាក់ទៅលុបនឹងបើសិនជាបងប្អូនដឹងអីជួយប្រាប់ពីប្រវត្តិស្ពាននេះផងមកខ្ញុំនឹងច្បាស់ជាងនឹងទៀតអញ្ចឹងព្រោះអីខ្ញុំមកថតនេះខ្ញុំអត់ច្បាស់ខ្ញុំអត់ស្គាល់ដល់និយាយរួមខ្ញុំអត់ដែរដឹងថានៅទីតាំងនេះមានស្ពានទំនប់ទឹកនឹងទេខ្ញុំអត់ដែរដឹងទេតែមិនឃើញគេផ្សព្វផ្សាយតិចតួចបំផុតដែលខ្ញុំស្គាល់អញ្ចឹងណាមានទៅមុខនោះមានស្ពានមួយទៀតស្ពានហ្នឹងស្ពានឆ្លងអូហើយដល់ពេលកាលហ្នឹងសម័យពុលពុលវាយគ្នាហ្នឹងផ្ដាច់ចោលដែរវាបិទអានេះបិទទឹកអានេះបិទដើម្បីផ្ដាច់អានោះអូចូលចុយណាគាត់ទៅខួរក្បាលគេពីមុនមុនមួយសហាវខាងអញ្ចឹងអញ្ចឹងមែនអត់អញ្ចឹងមិនថាមិនធម្មតាទេនេះឥឡូវខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងថតខាងទំនប់ចិនគេដែលគេហៅថាទំនប់កហតកហតបងប្អូនតាមពិតកហតនៅនេះឯងទីតាំងចាស់នៅនេះឯងកហតគាត់ថាគេជាប់ឈ្មោះកហតកហតមកគេហៅទៅឥឡូវខ្ញុំទៅថតនៅនឹងហើយទំនប់នោះគេហៅទំនប់ចិនវិញតាមពិតហ្នឹងហើយហើយបងប្អូនមើលតសអូយខ្ញុំជឿថាបងប្អូននៅក្រៅច្បាស់ជាស្គាល់ហ่ะនេះអូដៃជ្រឹងប៉ុនប៉ុនណានេះក៏ទៅជំនន់មុនខ្លាំងណាយកតាកម្លាំងមនុស្សមកធ្វើទាំងអស់នេះមិនធម្មតាទេណាអូអញ្ចឹងគេធ្វើក្រោមដីដាច់ចេញហើយបើសិនជាធ្វើលើពេលទឹកអូមវាបុកហ្នឹងហើយត្រូវក្រោមហ្មងចុយមកបច្ចេកទេសសរសើរនៅអាខាងនោះធ្វើស្ពីនតែខូលើស្ពីនបើចុយនោះណាអូហើយស្ពីននេះស្ពានឆ្លងអូណាដល់ពេលគេបិទទឹកទៅវាមិនចាល់ហ្នឹងហើយវាបុកមកអូបុកអូទៅវាបិទឲ្យបាក់បាត់ហើយបាក់ផ្លូវខ្លាំងបាត់ហើយនេះបងប្អូនមើលណាស្ពានគេបាក់ហ្នឹងហើយមើលអូនោះមើលថ្មស្ពានហ្អយនៅទាំងអស់នោះ
តែស្ពានឆ្លងអូនេះវាមិនធំម៉ាន់ហើយមែនអត់នោះនៅដល់លើទេនោះនោះនោះមើលនេះសើបំណៃស្ពានហ្នឹងហើយមើលអូហើយនេះក៏សត្វតាពីដើមមកដែរនេះក៏តើនៅនេះប្រវត្តិសាស្ត្រនៅច្រើនណាស់ហ្នឹងហើយថ្មស្ពានកាលសម័យមុនហ្នឹងហើយថ្មបេតុងយើងនេះថ្មនេះចាក់ថ្មបឡុងហ្នឹងមែនថ្មបេតុងថ្មយកថ្មអង្គើចាក់ថ្មនេះថ្មតាប់ក្រោយហ្នឹងក៏មានអត់បើសិនជាគេអត់អត់ធ្វើអានេះវាត្រូវហូរមកវាធ្លាក់ចូលនេះទៀតហ្នឹងហើយអញ្ចឹងវាខាតទឹកហ្នឹងមែនទេទឹកហើយក៏បាក់គ្រប់គ្រងទឹកហ្នឹងហើយរកបច្ចេកទេសនេះគេបើកមកទៅប្រោស្លូអញ្ចឹងប្រោតែខាងក្រោមនេះអត់មានទេអានេះស្ពានមកដែរមែនអត់គេចាក់បេតុងលើនឹងហ្នឹងហើយស្ពានមកដែរចូលឯមកខ្លាំងមែនបច្ចេកទេសគេទៅចុះទៅក្រោមបាត់អូនឃើញធម្មតាហ្នឹងស្ពានប្រោហ្នឹងស្ពានហ្នឹងទឹកហូរលើស្ពានអានេះមែនដល់មើលទៅបាត់ដឹងទឹកហូរនិយាយមិនស្មានថាយើងមកដល់យើងដើរលុយទឹកអញ្ចឹងអាទឹកវាលិចមកតែប៉ិតគិតអញ្ចឹងតែប៉ិតមិននឹកស្មានដល់នេះវាហូរយេមើលអានេះស្ពានចម្លងទឹកមិនមែនស្ពានចម្លងទឹកទេហ្នឹងហើយតែមិនថាលើលោកនេះអ្វីក៏អាចទៅរួចណាបើយើងថាគិតថាវាមិនអាចគាត់ថាពាក្យគាត់ថាទស្សនវិជ្ជាណាតាមប៉ិតគេមានហើយស្រាច់ហើយនេះមានហើយអត់ទៅដល់នោះធម្មតាវិញទៅដល់នោះវាអត់មានជាអូជាស្ទឹងគេអាចប្រឡែងវាទៅបានគេរៀបទនុបអីបានអញ្ចឹងឆ្លងតែទឹកឆ្លងតែអូហើយទៅដល់នោះធម្មតាហ្នឹងអានេះដូចយើងមនុស្សឆ្លងស្ពានអញ្ចឹងនេះមកទឹកគេហូរមកអូត្រៀមទឹកត្រៀមទៅហ្នឹងអូអានេះចាក់ពីលើឈើបណ្ដោយវាទេឈើអានេះខ្ញុំធ្វើឆ្លងតែពិតគេមិនអាចឆ្លងទេបោះចិនដល់តែនេះនៅយើងបើឆ្លងខ្លួនឯងបើយើងមកឲ្យគ្នាឆ្លងល្បែងមែនអត់ហ្នឹងហើយអានេះអ្នកជិះការតាមនេះឯងតម្រូវការជិះការឈ្នះជិះអូនហោចង់មកខាងនេះឯងហ្នឹងហើយបកទៅក្រៅវិញអាហ្នឹងយើងថាជិះម៉ូតូចោះចូលបើដកគោវាមិនពិបាកវាត្រូវតែធ្វើហ្នឹងឯងបើចិនមកមិនមែនមកចាត់ឲ្យទេហ្នឹងហើយគេថាចិនគេធ្វើសម្រាប់បន្ទឹកគេទេគេអត់គិតពេកយើងរស់នៅទេអាហ្នឹងយើងដោះស្រាយខ្លួនឯងអូនេះនាំគ្នាធ្វើមើលល្អគាត់ដែរ